្លាចេះជួយយកអាសាគ្នានៅក្នុងគ្រាលំបាកតែងតែវល់វល់នៅក្នុងបេះដូងរបស់តារាស្រី9នាក់នេះជានិច្ចអ្នកទាំងនេះត្រូវបានអ្នកគាំទ្រក៏សង្កល់ឃើញថាតែងធ្វើអំពើល្អជួយអ្នកដែលកំពុងត្រូវការជំនួយថាវិការផ្ទាល់ខ្លួនរបស់ពួកគេទាំងលានទាំងលានត្រូវបានចំណាយមិនខ្វល់សំខាន់ឲ្យតែបានជួយអ្នកដែលខ្វះខាតជាលទ្ធផលពួកគេក៏ត្រូវលើកចូលនៅក្នុងសមាគមកិត្តិយសឬ Honor Club ដែលជាកន្លែងផ្ដល់ទៅដល់សកម្មជនមនុស្សធម៌1 Yuna Yuna បានក្លាយជាតារាស្រីដំបូងបង្អស់ដែលត្រូវបានអញ្ជើញចូលនៅក្នុង Honor Club របស់អង្គការ Community Chef of Korea កាលពីឆ្នាំ2015នាងបានបរិច្ចាគលុយផ្ទាល់យ៉ាងតិច300លានវ៉ុនឬប្រហែលជា253,500ដុល្លារចូលនៅក្នុងអង្គការនេះនិងមូលនិធិសម្រាប់ស្វែងផ្សេងទៀតទៀតផង2 Suzy នាងក៏បានក្លាយជាសមាជិកនៅក្នុង Honor Club ដែរកាលពីឆ្នាំ2015តាំងពីពេលនោះមក Suzy តែងសកម្មជានិច្ចនៅក្នុងការជួយឧបត្ថម្ភដល់គ្រួសារក្រីក្រក្មេងកំព្រានិងកុមារដែលមានជំងឺមហារីក3 Solyon សមាជិកក្រុម AOA ម្នាក់នេះបានជាប់ជាតារា K-pop នារីទី3ដែលតែងផ្តល់ជំនួយជួយសង្គមកាលពីឆ្នាំ2018នាងបានចូលនៅក្នុង Honor Club ពេលនោះហើយនាងបាននិយាយថាមនុស្សជាច្រើនបានជួយខ្ញុំមកដល់ថ្ងៃនេះឥឡូវនេះខ្ញុំចង់តបស្នងនឹងក្តីស្រឡាញ់ទាំងនោះឲ្យអ្នកគ្រប់គ្នាវិញ4 IU ទោះបី IU មិនទាន់បានចូលជាសមាជិកកិត្តិយសជាផ្លូវការប៉ុន្តែនាងបានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនច្រើនជាង600លានវ៉ុនឬលើសពាក់កណ្ដាលលានដុល្លារទៅទៀតទៅដល់អង្គការផ្សេងៗគ្នាជាង10ដែលកំពុងត្រូវការប្រាក់ជំនួយ IU ត្រូវបានគេស្គាល់ថាជាតារាស្រីដែលតែបង្ហាញមុខជានិច្ចនៅក្នុងសកលភាវមនុស្សធម៌ហើយអ្នកគាំទ្របានលើកនាងជារាជិនីចូលចិត្តចែករំលែកនិងចូលចិត្តខ្វល់ខ្វាយពីគេគ្រប់គ្នា5 Hyeri ក្នុងឆ្នាំ2019អតីតសមាជិកក្រុម Girls Day បានក្លាយជាសមាជិកថ្មីជាងគេបង្អស់របស់ Honor Club ប្រចាំអង្គការ UNICEF ទឹកប្រាក់ដែល Hyeri បានឧបត្ថម្ភត្រូវបានយកទៅប្រើប្រាស់ដើម្បីសាងសង់សាលាជួយជាសម្ភារៈសិក្សាសម្ភារៈសង្គ្រោះបឋមក៏ដូចជាផ្តល់នូវកម្មវិធីសិក្សាអប់រំមេរៀនជីវិតជាច្រើនដល់ក្មេងៗដូចនេះវាពិតជាបានផ្តល់ជាភាពងាយស្រួលដល់កុមារនិងរស់នៅប្រកបដោយសុវត្ថិភាពជាមួយនឹងបរិស្ថានល្អជុំវិញខ្លួន6 Taeyeon ថ្មីៗនេះហើយយ៉ាងមកខ្លះជាសមាជិកកិត្តិយសទី132របស់កាកបាក្រហមកូរ៉េនាងបានខ្លះជាតារាស្រីម្នាក់ទៀតដែលតែងជួយដល់ក្មេងស្រីនៅយុវនារីឲ្យទទួលបានការថែទាំសុខភាពបានបរិបូរណ៍ជាមួយនឹងការផ្តល់ប្រាក់ឧបត្ថម្ភចំនួនដ៏ច្រើនដល់ទៅរាប់លានវ៉ុនរបស់ថៃយ៉នកាកបាក្រហមកូរ៉េពិតជាអាចយកទៅជួយដល់អ្នកកំពុងត្រូវការបានយ៉ាងរលូនជាប្រកប